So, but then, Paul, Dr. Tobin Tomong, so I mean, Piso Santa Cruz, Rocknea, Nakaji, Pescachon, Dazen Group, People Low, Dr. Langney, the Prepon is such a conchoncho, you stall with Rod Temple, Chipi, or some Supreme Pretend, and Daprampon Pusa. Oneron Chanyan comes on with that. Iskanado, Oja, yes, Hananim, Hananwe, Eidel. ហើយនៅក្នុងពេលវេលានេះខ្ញុំជឿថាព្រះដែលគង់នៅរាជបល្ល័ង្កព្រះអង្គកំពុងតែបំពេញកិច្ចការងាររបស់ផងព្រះអង្គនៅពេលវេលានេះក៏ដូចជាយើងដែលកំពុងតែស្ដាប់នឹងជ្រៀងសរសើរដំណើរព្រះអង្គស្ដាប់ព្រះមន្ទូលព្រះអង្គខ្ញុំជឿថាជាពេលវេលាដ៏សំខាន់មែនទែនសម្រាប់បងប្អូនម្នាក់ៗនៅទីនេះហើយក៏ដូចជាកិច្ចការ ដែលបានឆ្លងកាត់ទីក្រុងយេរីកូនោះឡើយគឺមិនអាចទទួលបានទឹកដីកាណាន់បានឡើយ ប៉ុន្តែបើសិនជាយើងមើលភាពជាក់ស្ដែងសម្រាប់សាសអ៊ីស្រាអែលគឺមានក្មេងៗរហូតដល់មនុស្សស្រីទាំងអស់គឺពួកគេបើនិយាយទៅគឺសាសអ៊ីស្រាអែលទាំងអស់នោះគឺពួកគេមានការគេហៅថាហត់នឿយឬក៏បាក់ទឹកចិត្តបើសិនជាយើងមើលគឺជាគ្រាចុងក្រោយ ដែលនឹងត្រូវចូលទៅក្នុងទឹកដីកណាន់បានជួយសម្រាប់ទីក្រុងយេរីកូដែលនៅមុខយើងដល់ធំនោះតើយើងអាចឆ្លងបានដោយបេចស្គមថាបងប្អូនទាំងអស់គ្នាយើងមើលទៅកាន់ទីក្រុងយេរីកូយើងមើលទៅដូចជាមានបញ្ហាជាច្រើនដែលយើងមិនអាចដោះស្រាយបានកំពុងតែកើតមាននៅពីមុខរបស់យើងហើយពេលខ្លះក៏កើតមាននៅក្នុងជីវិតរបស់យើងហើយពេលខ្លះក៏កើតមាននៅក្នុងក្រុមគ្រួសាររបស់យើងហើយក៏ធ្វើឲ្យរាងស្ទះរាល់ទាំងគេហៅថា រួមទាំងបញ្ហាផ្សេងៗដែលកើតមាននៅក្នុងជីវិតរបស់យើងដោយសារអីដោយសារជាផ្លូវនៅក្នុងជីវិតជាផ្លូវនៃជីវិតរបស់យើងយេរីកូសង្កត់មុនជាទីរេអ៊ីនសេងគីរ៉ាពេអូយតារានឹងបើសិនយើងមើលតែមិនថានរណាក៏ដោយគឺមានបញ្ហាដែលប្រៀបដូចជាក្រុងយេរីកូនៅមុខយើងចឹងសម្រាប់សាសអ៊ីស្រាអែលដែលប្រជាជាតិព្រះអង្គជ្រើសព្រះអង្គបានបទទីអង្គបានហុងកាពួកគេអាចទទួលបានទឹកដីយេរីកូរដែលអ្វីដែលមុខយើងគឺមានបញ្ហាដែលយើងមិនអាចដោះស្រាយ
ដែលទទួលបានកម្លាំងដ៏ធំមកពីព្រះអង្គហើយក៏ខ្លាចជាឱកាសក្នុងការដែលស្វែងរកចម្លើយសម្រាប់បញ្ហានៅក្នុងជីវិតរបស់បងប្អូនទាំងអស់គ្នាចំណុចទី1គឺមាន3ចំណុចដែលបងប្អូនទាំងអស់គ្នាត្រូវចាំ ប៉ុន្តែយើងត្រូវគឺមានផ្លូវផ្សេងដែលអាចនឹងដើរក្នុងរយៈពេលដ៏ខ្លីទៅដល់ទឹកដីសន្យាប៉ុន្តែហេតុបានជាប្រហែលប្រើតាមរយៈទិវារហោសានរយៈពេល40ឆ្នាំក្នុងការឯពួកគេដើរនៅទីកន្លែងនោះបើសិនជាពួកគេស្គាល់ក្តីពិតពួកគេអាចចាំបាច់ដើរនៅក្នុងទីកន្លែងនឹង40ឆ្នាំនោះទេប៉ុន្តែហេតុបានជាព្រះជាម្ចាស់ដឹកនាំសាសអ៊ីស្រាអែលនៅក្នុងទិវារហោសានរយៈពេល40ឆ្នាំអញ្ចឹងចម្លើយមួយនោះសង្កេតថាបងប្អូនទាំងអស់
បញ្ហាដែលមាននៅក្នុងជីវិតរបស់បងប្អូនទាំងអស់គ្នាហើយក៏មានចំណុចមួយចំនួនដែលយើងត្រូវតែមាននៅក្នុងជីវិតរបស់យើងនៅពេលដែលយើងមានបញ្ហា
away the Yinkatachi Panyan, a crum yung, Yentras Wine Rock, Jumlai, Nakrong Panyan. The Yapes has a chinam that died brown man chopped them now, size and a crum to be around stand. Good mean chum not got dochi, cold crunch of light, a yentra tambin a crunchy with a boy. Tanukichi away. Hadaban cheer the Yapes has a chinam. Sa Israel. Kebrang, bami chop dem napuk ene tibi rahastan. Timbuinam. Sa Israel. Kebukiru na chi tisiko na krong tak day. Chi tisiko na krong tak day esip. Dapai da buke plapado ro tutu ban ka dak nuam. Tam riyak Mose hai ko pado mok Yusue. ក៏ពួកគេបានដើរនៅទីវាលហោស្ថានបានយេតើជីវិតជាទីស្គរយៈពេល400ឆ្នាំហើយដើរនៅទីវាលហោស្ថាន40ឆ្នាំបើសិនជាដូច្នេះមែនណាដូមរុគេគឺដើរអត់ដឹងខ្លួនគឺមានចំណុចជំនួយដែលខ្លាចជាទម្លាប់នៅក្នុងជីវិតរបស់ពួកគេភាពជាទីស្គរក៏ខ្លាចជាភាពជាទីស្គរហើយក៏ខ្លាចជាភាពមួយដែលរស់នៅទីវាលហោស្ថាន ពេលខ្លះយើងដឹងខ្លួនឬក៏មិនដឹងខ្លួនក៏មានចំណុចមួយចំនួនដែលធ្វើឲ្យខ្លាចជាទម្លាប់នៅក្នុងជីវិតរបស់យើងហើយក៏ធ្វើឲ្យខ្លាចជាទម្លាប់នៅក្នុងរស់នៅជីវិតប្រចាំថ្ងៃរបស់យើងគឺដាក់យើងឲ្យដឹងខ្លួនទេគឺទម្លាប់ពី ភាពជាទីសកលនៅក្នុងទឹកដីស៊ីបហើយនឹងទម្លាប់នៅក្នុងទីវាលហោស្ថានពេលខ្លះយើងដឹងខ្លួនហើយពេលខ្លះក៏យើងអត់ដឹងខ្លួនហើយការរស់នៅជារៀងរាល់ថ្ងៃក៏មានចម្រេចជំនួនក៏នៅតែចែករឹសខ្លាចជាពូជក៏ដូចជារឹសនៅក្នុងជីវិតរបស់យើងហើយបានជិះព្រះអង្គបានជប់ដំណើរពួកអ៊ីស្រាអែលនៅក្នុងទីវាលហោស្ថានគឺដើម្បីបំផ្លាស់បំប្រែរាល់ទាំងឫសគល់និងទម្លាប់នៅក្នុងជីវិតរបស់ពួកគេនោះឯងសម្រាប់សាសអ៊ីស្រាអែលដែលព
ដំណើររបស់ពួកគេនៅក្នុងទីវិរោសានោះទេគឺព្រះអង្គចង់ផ្លាស់ប្ដូរជីវិតរបស់ពួកគេបាននិយាយទៅទម្លាប់ដែលជាទីស្គាល់ទម្លាប់ដែលនៅទីវិរោសានគឺព្រះអង្គមានបំណងចង់ផ្លាស់ប្រែទម្លាប់មួយនោះក្នុងរយៈពេល40ឆ្នាំនេះគឺជាការពិតគឺមានចម្លើយដែលអាចផ្លាស់ប្ដូរជីវិតរបស់យើងគឺការផ្លាស់ប្ដូរទម្លាប់របស់យើងឯងតើធ្វើដំណេកទៅយើងអាចផ្លាស់ប្រែរាល់ទាំងទម្លាប់របស់យើងបានព្រោះវាបានចាក់ឫសនៅក្នុងជីវិតរបស់យើងរួចហើយហើយក៏ជាការចាក់ឫសក៏ជាឫសគល់ដែលដល់យូរលងនៅក្នុងជីវិតរបស់យើងគឺគ្មានអ្វីដែលអាចផ្លាស់ប្ដូរបានឡើយដូច្នេះបានប្រអប់ប្រទានដំណឹងល្អមកកាន់យើងនោះឯងអញ្ចឹងការដែលផ្លាស់ប្ដូរឫសនោះគឺចង់មានរបៀបគឺការដែលឲ្យដំណឹងល្អបផងព្រះអង្គពោពេញចាក់បំពេញនៅក្នុងជីវិតរបស់យើងនោះឯងចម្លើយដែលឲ្យផ្លាស់ប្រែរាល់ទាំងឬគល់នៃជីវិតរបស់យើងគឺការដែលឲ្យដំណឹងល្អបផងព្រះអង្គចាក់បំពេញហូរហៀរនៅក្នុងជីវិតរបស់ខ្ញុំនោះគឺផ្លូវតែមួយគត់នោះឯងដូច្នេះរយៈពេល40ឆ្នាំហេតុអីបានជាព្រះអង្គទុកឲ្យសាសនានៅទីវិរោសានចឹងគណៈពេលដែលប្រកាសនៅទីវិរោសានគឺព្រះជាព្រះអង្គបានផ្ដល់ចម្លើយមួយទៅកាន់សាសអ៊ីស្រាអែលនោះគឺជាគេហៅថាពិធីបុណ្យបាយាក្នុងរយៈពេល40ឆ្នាំហ្នឹងគឺតាក់ទងជាមួយនឹងរោងអបាសុតក៏ដូចជាអាត់កំបាំងនៃបន្ទះក្រឹតវិន័យហើយក៏មានការអស្ចារ្យជាច្រើនដែលព្រះអង្គបង្ហាញគឺតាមរយៈដែលព្រះអង្គឲ្យឆ្លងទន្លេគេហៅថាដ៏ធំនោះតលេយន់ដាននោះគឺប្រចាំមានរំដេចគឺចង់មានន័យថានៅទីតាំងដែលយើងរស់នៅគឺការបង្កបង្កើតថ្មីការអស្ចារ្យនៃការបង្កើតថ្មីគឺព្រះអង្គនឹងធ្វើឲ្យកើតមានតាមរយៈជីវិតសាអ៊ីស្រាអែលតើកើតឡើងដោយម្ដេចអាចកំបាំងក៏ដូចជាព្រះពរនៃការបង្កបង្កើតថ្មីនៅពេលដែលរាជបល្ល័ង្ករបស់អំណាចនៃរាជបល្ល័ង្ករបស់ព្រះកើតមាននៅទីតាំងដែលយើងរស់នៅគឺអំណាចនៃការបង្កើតបង្កបង្កើតថ្មីនឹងកើតមាននៅក្នុងជីវិតរបស់យើងហេតុអីបានជាព្រះអង្គអនុញ្ញាតចង់ឲ្យកើតព
prang ananyat akat min tivir hasan kala ke prang chang aoi manen kijeokdeul bomyeonso israel indoe nagaseunnya jaechanggyoe yeoksain hyeonjanggye bojawaga iruojineun i sasil gajiraneun geumnida ke prang chang aoi sekdae pat munekat min neu kkeunong jiwet deobah geudeureun sa israel no gangnyaga munjega anira bani ye teu tivira san men che panha no te no ke che chamlai thmey dae prach chamcha ban triem srap ne tin nu ke ka chou te kan tek dei kanan no ai ka dae khla tutu ban tek dei kanan ke chang men ke che ka dae bamplah bamprae tek dei israel no ai nu chre hai ban ao tutu ban ka tutu ban tek dei israel no ai nu ke che ka dak nuam dae prang 거기나 지금 여러분에게 갖고 있는 문제들이 무엇입니까? 다바리 치판하라고 보고 국민으로 하트가이. 나의 정복을 준비하라. 그가 나트림 농가 나초 뜻대 가나누 아이. 분명선 하나님께서 우리를 처음부터 주신 축복이 있다면은 이 37 나라 세계 복음화 언약 가나안 정복의 축복을 우리에게 주셨어요. 아브라함을 부를 때 처음부터 주신 언약이 가나안 정복의 축복이었어요. 그 사실을 사실적으로 붙잡지 못하니까 하나님 강야기를 통해서 그 가나안 정복을 준비하게 하신 사실을 보게 됩니다. 여러분의 사업이 어렵습니까? 힘듭니다. 다만 보고 보다 민필로 마 정복의 강에 대해 방 보온 투어 루아 창아 이르고 양 맞다 왜 대해 투어 아침을 방 보온 등 어크니 민필로 마 다 왜 대해 투어 방 보온 등 어크니 민필로 마 다 방 보온 들어 범바이 뜨뜨 뜨긴 라이나 그 가 범바이 뜨는 가 대해 트림 클론 초 뜨는 뜨대 가나안 와이 세계 보좌와의 축 គឺចង់មានន័យថាគឺអំណាចនិរិបលាំងរបស់ព្រះដែលមានទូទាំងពិភពលោកខណៈពេលដែលបងប្អូនដើរនៅទីវាលហោស្ថានទិសដៅ3ចំណុចនេះបងប្អូនត្រូវភ្ជាប់ហើយចេញទៅគឺគ្មានអ្វីដែលជាភាពរារាំងស្ទះនៅក្នុងជីវិតរបស់បងប្អូននោះឡើយអ្វីដែលមិនអាចកាត់ឡើង នោះគឺជាចំណុចដែលបងប្អូនត្រូវស្ដារឡើងវិញគឺជាការដែលផ្លាស់ប្រែខ្លួនយើងហើយត្រូវឲ្យអំណាចនិរិបលាំងរបស់ព្រះអង្គពោពេញនៅក្នុងជីវិតរបស់យើងហើយត្រូវឲ្យអំណាចនិរិបលាំងរបស់ព្រះកើតមាននៅទីតាំងដែលយើងរស់នៅមិនមែនបញ្ចប់ត្រឹមនឹងទេហើយយើងត្រូវតែមានគោលបំណងក៏ដូចជាគោលគ្រឹះមកកាន់ជីវិត របស់យើងហើយចឹងណាបីអស្កសក្តីពិតមួយនេះគឺព្រះជាម្ចាស់ព្រះអង្គបានឲ្យសាអ៊ីស្រាអែលដើរជារៀងរាល់ថ្ងៃនៅក្នុងទិវារហស្ថានអង្គក៏ពិតចម្លើយបញ្ហាដែលមាននៅក្នុងជីវិតរបស់យើងគឺព្រះអង្គចង់ឲ្យយើងប្រើតាមរយៈបញ្ហានៅក្នុងការដែលឲ្យរីកបន្លាចរបស់ព្រះអង្គរីកបន្លាចរបស់ព្រះអង្គនៅក្នុងជីវិតរបស់យើងបានពុះពេញក្នុងជីវិតរបស់យើងក៏ដូចជាទីតាំងដែលយើងរស់នៅក៏ដូចជារាល់អំណរដែលយើងជួបហើយ ហើយបានជាភាពលំបាកវេទនាកើតមាននៅក្នុងយើងបញ្ហាកើតមានក្នុងជីវិតរបស់យើងមិនមែនចង់ឲ្យបងប្អូនទាំងអស់គ្នាមានភាពលំបាកវេទនានោះឡើយគឺតាមរយៈបញ្ហាមួយនោះគឺចង់ឲ្យបងប្អូនទាំងអស់គ្នាបដោតទៅលើរីកបលាំងរបស់ព្រះម្ចាស់យប់ក៏ជាដឹងថារីកបលាំងរបស់ព្រះនឹងត្រូវតែកើតមានទីតាំងដែលយើងរស់នៅហើយយើងចាប់រកតាមស្គ្រីបនៅចុងបញ្ចប់គឺទូ ចង់ឲ្យអំណាចនិរិបលាំងនោះបំពេញនៅទូទាំងពិភពលោកដែរມັນមានហេតុផលអ្វីផ្សេងនោះឡើយឥឡូវចង់មកលោករីកាហាងសាំងអូឌីសិនជីបច្ចកោហ្គីនេដែលសេកាជីស្គមថា3ចំណុចបងប្អូនត្រូវតែចាប់មាននៅក្នុងជីវិតរបស់បងប្អូនទាំងអស់គ្នាប្រហែលដែលមានបញ្ហាយើងផ្ដោត3ចំណុចយើងចាប់3ចំណុចនោះហើយយើងមើលទៅក្នុងបញ្ហានោះយើងប្រកាសជាឃើញផែនការរបស់ព្រះខ្ញុំចង់លបោចោ បីចំណុចទី1រីកបលាំងរបស់ព្រះកាមេគ្រូជីវិតរបស់ខ្ញុំទីតាំងដែលខ្ញុំរស់នៅនឹងទូទាំងពិភពលោកទោះបីជាពេលវេលាខ្លីយ៉ាងណាក៏ដោយសង្គមថាជាពេលវេលាដែលព្រះជាម្ចាស់ព្រះអង្គអនុញ្ញាតឲ្យរីកបលាំងរបស់ព្រះអង្គកើតមាននៅក្នុងជីវិតរបស់យើងក៏ដូចជាទីតាំងដែលយើងរស់នៅគឺកាន់តែឲ្យរីកបលាំងរបស់ព្រះអង្គចាក់បំពេញនៅក្នុងជីវិតរបស់យើងគឺកាន់តែឲ្យរីកបលាំងរបស់ព្រះអង្គកើតមាននៅក្នុងទីតាំងដែលយើងរស់ន
그렇다면은 무슨 집 아비치노? 이스라엘 백성들이 여리고 성은 무너지는 것이 하나님의 절대적인 계획입니다. Chẳng cả đại ao tật đầy cả tật
ឲ្យ ទី ក្រុង Jericho រលំ គឺ ជា ផែន ការ ដែល ត្រូវ កាត់ ឡើង របស់ ព្រះ នោះ ឯង គឺ យេរីហូ សង에 사실은 그 여리고 성은 무너지는 것이 하나님의 계획 중의 계획입니다. 판가 របស់ព្រះគឺចង់ឲ្យទីក្រុងយេរីហូដួលរលំបើសិនជាយើងចាប់ប្រទាំងផែនការរបស់ព្រះអញ្ចឹងយើងបកកិច្ចដឹងថាហេតុផលដែលខ្ញុំឈរនៅក្នុងថ្ងៃនេះគឺជាអ្វីយើងបកកិច្ចដឹងបើសិនជាស្គាល់អំពីបញ្ហាដែលព្រះអង្គហេតុផលដែលព្រះអង្គផ្ដល់បញ្ហានេះមកកាន់ខ្ញុំដែរហេតុបានជាព្រះអង្គឲ្យខ្ញុំឈរនៅទីកន្លែងនេះឲ្យខ្ញុំ ស្វែងរកផែនការរបស់ផងព្រះអង្គគឺមានហេតុផលរបស់ផងព្រះអង្គគឺព្រះអង្គដឹកនាំពួកគេហើយព្រះអង្គដោយផែនការដ៏ល្អឥតខ្ចោះរបស់ផងព្រះអង្គព្រះអង្គតាហេតុផលអ្វីដែលព្រះអង្គអនុញ្ញាតឲ្យពួកគេឈរនៅទីនេះ នៅក្នុងទឹកដីកាណាន់ទឹកកាអ្នកជំនាន់ក្រោយនោះឯងនៅក្នុងជំពូក6ខ1រីឯទីក្រុងយេរីហូគេបានបិទទ្វារជាប់ទាំងប្រយ័ត្នដោយខ្លាចពួកកូនចៅអ៊ីស្រាអែលអត់មានអ្នកណាចេញចូលសោះឡើយបន្ទាប់ពីស្ដាប់រាល់ទាំងអ្វីដែលជាដែលដឹងថាសាអ៊ីស្រាអែលចូលមកក្នុងទឹកដីកាណាន់នោះ អញ្ចឹងពួកគេខ្លាចហើយក៏បិទទ្វារឡើងដោយមិនមានរណាចេញនោះឡើយគឺមិនថាមានហេតុផលដែលព្រះអង្គមានព្រះបន្ទូលនៅក្នុងចំណុចមួយណាដល់ពេលគេគិតថាគេលឺអំពីបងប្អូនទាំងអស់គ្នាហើយខ្ញុំជឿថាកុំឲ្យខ្លាចទីតាំងដែលយេរូសាឡឹមកុំឲ្យចាញ់លើបួងវិញ្ញាណរក្សាតាំងនោះឡើយខ្ញុំនឹងគិតថារាល់ទាំងទីតាំងដែលបងប្អូនទាំងអស់គ្នាចេញទៅនៅទីនោះនឹងបំផ្លាញរាល់ទាំងសេចក្តីងងឹតនោះ នៅពេលដែលយើងអត់ដឹងអំពីបងប្អូនព្រះពរដែលយើងទទួលបានយើងប្រកាសជាខ្លាចនៅក្នុងទីតាំងដែលយើងរស់នៅបងប្អូនទាំងអស់គ្នាមិនមែនជាអត្តសញ្ញាណដែលខ្លាចសាតាំងនោះឡើយប៉ុន្តែសាតាំងគឺនឹងខ្លាចយើងដែលជាអត្តសញ្ញាណរបស់កូនរបស់ព្រះនោះឯងស្គមថាបងប្អូនអរគ្រីនស្គាល់អំពី សិក្ដីពិតមួយនេះ 70인 제자들이 예수님께 나와서 보고를 했습니다. 예수 이름으로 귀신들이 항복하되이다. 그때 예수님께서 나도 안다. 이미 너크농 브레컴피 루카 침북 10과 17. 너에게 뜨는 것으로 기뻐하지 말고 너 귀신이 너에게 뜨고 항복하는 것으로 기뻐하지 말고 너의 이름이 하늘에 기록된 것으로 기뻐하라 했어요. 무슨 말입니까? 그리스도 언약 가진 저와 여러분 តាមមាននៃដូចសម្រាប់យើងដែលមាន secret សញ្ញាតេតតជាមួយនឹងព្រះគ្រីស្ទគឺការដែលវិញ្ញាណអរិយសត្វតាំង ខ្លាចយើងនោះគឺជាសេចក្តីពិតមួយដែលព្រះអង្គមានព្រះបន្ទូលថាប៉ុន្តែកុំឲ្យអត់សប្បាយដោយព្រោះអរិយចុះចូលអ្នករស់គ្នានោះឡើយត្រូវឲ្យរីករាយដោយព្រោះឈ្មោះអ្នករស់គ្នាបានកត់ទុកនៅក្នុងស្ថានសួគ៌វិញអ្វីដែលជាចំណុចដែលយើងត្រូវអត់សប្បាយគឺឈ្មោះយើងបានចុះឈ្មោះនៅឯរាជបល្ល័ង្ករបស់ព្រះ ហើយបានជាព្រះអង្គប្រទានរាជបល្ល័ង្ករបស់អង្គមកកាន់យើងដោយសារតែអំណាចវិញ្ញាណដែលគ្រប់គ្រងរាល់ទាំងពិភពលោកវាកំពុងតែចាប់ពិភពលោកនេះប៉ុន្តែយើងមានរាជបល្ល័ង្ករបស់ព្រះដែលជាគោលគ្រឹះនៅក្នុងជីវិតរបស់យើងគឺព្រះអនុញ្ញាតឲ្យយើងទទួលបានគោលគ្រឹះមួយនោះបសិនជាស្គាល់អត់កំបាំងមួយនោះខ្ញុំជឿថានៅទីតាំងដែលខ្ញុំរស់នៅគឺអំណាចស្គាល់ងួនដល់នៃបាត់ សិក្ដីថាបងប្អូនទាំងអស់គ្នាដែលជាក្រុមជំនុំនឹងស្ដារឡើងវិញរាល់ទាំងរិទ្ធិបល្ល័ង្ករបស់ព្រះអត់មានអីវ័យត្រូវខ្លាចនៅទីតាំងដែលយើងរស់នៅនោះឡើយ
គ្មានអ្វីដែលអាចពង្រត់យើងចេញពីសេចក្តីស្រឡាញ់របស់ព្រះក៏គ្មានអ្វីដែលអាចធ្វើឲ្យយើងដួលរលំនៅទីតាំងដែលយើងរស់នៅដោយសារតែយើងអត់ស្គាល់អំពីអាចកំបាំងមួយនោះហើយគឺខាអីប្រលងយើងក៏ធ្វើឲ្យយើងនឹងកាន់តែធ្លាក់ចុះហើយក៏ធ្វើឲ្យយើងកាន់តែទុំខ្សោយដែរ ព្រះមន្ទូលដ៏សំខាន់នៅក្នុងដែលព្រះអម្ចាស់ព្រះមន្ទូលនៅក្នុងខោពីព្រះវត្រមីព្រះមន្ទូលនឹងស្វែងថាមើលអញបានប្រគល់ក្រុងយេរីកូព្រមទាំងស្ដេចគេនឹងពួកមនុស្សខ្លាំងពូកែស្ទាត់ជំនាញតែប៉ុន្មានមកក្នុងកណ្ដាប់ដៃឯងដែលថានឹងប្រគល់គឺមានថាអញបានប្រគល់មកក្នុងកណ្ដាប់ដៃឯងចាំថា មិនមែនថាចង់ឲ្យមានកម្លាំងឡើងនោះឡើយក៏មិនមែនថាអញបានប្រគល់ឲ្យធ្វើតាមចិត្តឯងទៅក៏មិនមែនទេគឺព្រះអង្គចង់មានថាអំណាចព្រះអង្គផ្ដល់មកកាន់យើងហើយសម្រាប់ការឆ្លុះខ្លួនឯងពេលវិញ្ញាណមានមនុស្សមួយជំនួយព្យាយាមរងការឆ្លុះដើម្បីទទួលជ័យជំនះប៉ុន្តែសុំទោសមិនមែនទេគឺជាការឆ្លុះ ដែលទទួលបានជ័យជំនះជាមុននោះហើយគឺជាព្រះពរដែលជាគុណរបស់ព្រះមនុស្សជាច្រើនព្យាយាមក្នុងការដែលចង់ទៅចង់ឲ្យឈ្នះដើម្បីឲ្យពួកគេខិតខំប្រឹងប្រែងគឺចង់មានថាក្រុងមួយនេះគឺបានប្រគល់មកក្នុងដៃឯងហើយគឺចង់មានថាក្រុងមួយនេះគឺបានប្រគល់មកក្នុងដៃឯងហើយ ទីក្រុងនេះគឺបានប្រគល់មកក្នុងដៃឯងគឺចង់និយាយអំពីចម្លើយរបស់យូស្វេគឺទឹកដីកណ្ដាលនោះឯងព្រះប្រាក់មកមានព្រះមន្ទូលនៅក្នុងនេះហើយរត់តែដំណើរដែលបងប្អូនអ្នកគ្នាដើរទៅទៅពេលដែលបងប្អូនបានចាប់រត់ទាំងព្រះមន្ទូលសញ្ញារបស់ព្រះ ការឆ្លុះរបស់ពុទ្ធអគ្រីគឺឆ្លុះខាងឯប្លងវិញ្ញាណហើយគឺជាការឆ្លុះទៅទៅបានជ័យជំនះហើយបានជាព្រះអង្គប្រទានរដ្ឋព្រះពរនោះមកកាន់យើងគឺនៅពេលដែលយើងចូលទៅក្នុងទឹកដីកណ្ដាលគឺយើងត្រូវតែប្រកាសរាល់ទាំងទីបន្ទាល់របស់ផងព្រះអង្គទៅកាន់អ្នកជំនាន់ក្រោយគឺនៅពេលដែលយើងប្រកាសរាល់ទាំងសេចក្តីប្រមនុស្សហើយមុននឹងចូលទៅក្នុងទឹកដីកណ្ដាលគឺព្រះអង្គបានត្រៀមរាល់ទាំងចម្លើយនៅក្នុងការឲ្យយើងមានភាព
직권을 뽑으래. 보좌의 축복을 가진. 왜 보좌의 신분을? 하지만 지금 또 똑바로 따스냐 직권을 뽑으래 그 남바이. 남바이 몸 플라이로 때 엄나이 스크린 그 다이 미니티 땅 라이 루너. 이긴 싸움을 싸우. 그냥 그 복다 치료 지금 보이는가? 나의 또 똑바로 제주문에 지문. 지금 다 못 보다 그러는 잡라다 스크립트 머니. 지금 무슨 말 비추면 아와이 대 영 들어든 지문은 또 똑바로 발 비싸운. 처음에 될 부분들 말씀하고 있는데 이스라엘 백성들만을 먼저 체험하도록 하셨는데 오늘 성계 보면은 성을 돌라 했어. 그 아마미 브라만 또 한 바퀴씩 6일 나갓 성을 돌라. 그리고 일곱째 날에는 일곱 바퀴를 돌라 했어. 그러면서 성경 쭉 읽어 보시면은 결국은 무장한 자를 앞세우고 중장 말이죠. 느크는 코브람피 속에서 하나 되어서 លោកកបង្គាប់ ដល់ពួកមនុស្សជូនចូលនាំគ្នាដល់ពតវិធិក្រុងឯពួកអ្នកដែលមានគ្រឿងសាស្ត្រាវុធនោះត្រូវដើរនាំមុខខ្ញុំដឹងមិនមិនកាគេឌីលតារ៉ៃសគឺគោមកជាមកសុំកានេះ16ជិរិមីកកគេបងមិនអិលចៃហាំម៉ាមរោសូរិលជិរិរ៉ៃសមូសិនម៉ារីយ៉ាយើងគេយើងមិនមូចានចារ ក៏មានពួកអ្នកដើរក្រោយហឹបដែរនៅក្នុងខ១៦លោកបានដើរគ្រប់៧ជុំហើយក៏ពួកសងបានព្រមត្រៃនោះយូស្វេក៏បានប្រាប់បណ្ដាជួយជួយស្រឡាញ់ទៅបិទប្រយោវត្តត្រង់បានប្រគល់ទីក្រុងនោះមកឯងរកគ្នាដាក់ហើយយើងមិនត្រូវចាប់ព្រះមន្ទូលគ្រាន់តែចាប់ចោលនោះឡើយយើងត្រូវចាប់ព្រះមន្ទូលដែលព្រះអង្គសន្យាដល់ពិតប្រកបជាពិសេសនៅក្នុងខ១០ យើងអាចជាមួយនឹងគ្នាអាយូស្វេក៏បង្គាប់បណ្ដាជនថាមិនត្រូវឯងរកគ្នាស្រែកឡើងឬឲ្យមានសម្លេងឡើយក៏មិនត្រូវមានពាក្យណាមួយចេញពីមាត់ឯងដែរដល់ដល់ថ្ងៃដែលអាចមកប្រាប់ឲ្យឯងស្រែកឡើងនោះត្រូវទើបត្រូវឲ្យឯងស្រែកចុះទីមួយគឺប្រាប់ថាកុំឲ្យអ្នករកគ្នាស្រែកឡើងកុំឲ្យបញ្ចេញសម្លេងគឺចង់មានន័យដូចម្ដេចមិនមែនគ្រាន់តែនិយាយចោលនោះឡើយគឺជាចំណុចសំខាន់ដែលមាននៅក្នុងបទកម្ពីនៅក្នុងថ្
យើងត្រូវទទួលបានបបិសោតជាមួយនឹងអំណាចរបស់ព្រះប៉ុន្តែពាក្យសម្ដីរបស់មនុស្សគឺយើងតែងតែនិយាយអំពីអ្វីដែលជាផ្នែកគំនិតរបស់មនុស្សយើងហ្នឹងឯងយើងត្រូវតែមានបបិសោតជាមួយនឹងអំណាចរបស់ព្រះពេលខ្លះយើងអត់ដឹងខ្លួនដល់ផ្នែកគំនិតរបស់មនុស្សយើងនិយាយពីអ្វីដែលយើងចង់និយាយយើងត្រូវតែមានអំណាចជាមួយនឹងយើងត្រូវតែមានអំណាចចំពោះអំណាចរបស់ព្រះយើងតែតែនិយាយអំពីអ្វីដែលយើងចង់និយាយគិតថាកុំឲ្យយើងបញ្ចេញសំឡេងតើបងប្អូនកំពុងតែមានបញ្ហាអ្វីកុំព្យាយាមនឹងការដែលស្ដាប់ពីសំដីរបស់មនុស្សហើយព្យាយាមដោះស្រាយនៅពេលដែលយើងមានបញ្ហាមិនថាពាក្យសំដីមនុស្សណាក៏ដោយតើគាត់ថាអាចនឹងធ្វើលួងលោមជីវិតរបស់យើងឬក៏យ៉ាងម៉េចអត់ទេពេលខ្លះយើងដឹងខ្លួនយើងតែស្ដាប់ពាក្យរបស់មនុស្សជាល្អប៉ុន្តែមុននឹងយើងស្ដាប់ពាក្យចំណុចមួយនឹងកើតថាមិនអោយបញ្ចេញសំឡេងចូលឲ្យមានបបិសោតជាមួយនឹងអំណាចពិសេសណារបស់ព្រះដែលជាព្រះដ៏មានព្រះជន្មនោះយើងស្ដាប់តែងតែស្ដាប់យើងតែងតែជួយជាស្ដាប់ពាក្យសម្ដីរបស់មនុស្សហើយគេតែងតែនិយាយអ្វីដែលយើងចង់និយាយប៉ុន្តែការទាំងអស់នេះគឺជាការដែលមិនមានពាក់ព័ន្ធជាមួយនឹងអំណាចពិសេសណារបស់ព្រះហើយក៏យើងតែងនិយាយអំពីអ្វីដែលយើងគិតបាននិយាយទៅគឺយើងអត់ចាប់អារម្មណ៍ជាមួយនឹងអំណាចពិសេសណារបស់ព្រះហើយយើងតែងតែមានភាពលំបាកវេទនាចំពោះអ្វីដែលជាសេចក្តីជំនឿរបស់យើងនោះឯងបើសិនជាយើងមានបញ្ហាគឺយើងត្រូវតែដាក់បញ្ហារបស់បងប្អូននៅមុខយើងហើយត្រូវតែមានអំណរចំពោះអំណាចជាស្ដាមួយនោះគឺមិនថាមួយទៀតការដែលមិនឲ្យបើកុំឲ្យឮមានសម្លេងឬក៏មិនត្រូវឲ្យមានពាក្យណាមួយចេញពីមាត់ឯហ្នឹងគឺចង់មានន័យថាឲ្យយើងស្ដាប់ឡើងរាល់ទាំងការអធិដ្ឋានផ្ទាល់ខ្លួនយ៉ាងណាគេ ipolizi មាល់ហៅកា혹시나성위에서여리고성안에군인들이돌던지고하면은화살쏘고하면우리가다죽는것아니냐이런생각도가질수있겠죠근데진짜하나님의사람이라면제가봤선지지리របស់ព្រះជាកូនរបស់ព្រះ처음에는여러가지생각들로복잡해질수있어요왜그러니까면점점지점다해서여기면피부럽박สมกสมายបើសិនយើងជាកូនរបស់ព្រះជាមនុស្សរបស់ព្រះយើងប្រកាសចេញថាអូខ្ញុំត្រូវតែអធិដ្ឋានជាកព្រះខ្ញុំត្រូវតែអធិដ្ឋានចំពោះការនោះតកថាអំណាចអ្វីដែលអាចធ្វើឲ្យទីក្រុងយេរីកូអ្វីដែលជារបស់លោកីអាចដូចរលំបានគឺមានតែតាមរយៈការអធិដ្ឋានផ្ទាល់ខ្លួនឯងគណៈពេលដែលបងប្អូនទាំងគ្នាទទួលបានកម្លាំងហើយអធិដ្ឋានផ្ទាល់ខ្លួនគឺជួយយើងស្ដារឡើងវិញរាល់ទាំងកម្លាំងនោះដោយសារតែយើងមិនស្គាល់អំពីកម្លាំងមួយនេះហើយយើងតែងតែនិយាយអំពីអ្វីដែលជាចំណុចគឺសង្កត់តែយើងនឹងស្ដារឡើងវិញរាល់ទាំងចម្លើយផ្ទាល់ខ្លួនមួយនោះបើសិនយើងដឹងអំពីអត្តកម្បាំងដែលយើងត្រូវអធិដ្ឋានយើងអត់ចាំបាច់និយាយអ្វីនៅឡើយក៏មានរឿងនេះរឿងនោះជាច្រើនគឺយើងប្រកាសជាដឹងអំពីអ្វីដែលយើងត្រូវអធិដ្ឋានប៉ុន្តែដោយសារតែយើងអត់ដឹងអំពីការអធិដ្ឋានរបស់យើងតែងតែនិយាយអំពីយើងតែងតែព្យាយាមក្នុងការដែលប្រើពាក្យសម្ដីក្នុងការដែលនិយាយនោះដូច្នេះកុំឲ្យបើកមាត់អ្វីនៅជាណឡាយចូលឲ្យទទួលបတ်ពិសោធន៍តែមកពីព្រះចូលស្ដារឡើងវិញរាល់ទាំងការអធិដ្ឋានផ្ទាល់ខ្លួនស្គមថាបងប្អូនអរគ្នានឹងស្ដារឡើងវិញរាល់ទាំងស្គ្រីបមួយនេះគឺព្រះអង្គត្រៀមរាល់ទាំងអ្វីដែលជាអនាគតរបស់យើង6장18절에서21절에보면은이스라엘백성들에게그성안의모든아무것도탐내지말라특별히18절의마지막부분에그렇게말씀하고있죠무슨지영문의큰코18번손대지마미래를놓고하나님께서그릇을준비하는거예요
받침 물건에 손대지 말라. 반 이제 그 라합과 함께 តាមរយៈអ្នកសើបអង្កេតក្រុងដោយព្រោះរ៉ាហាបគឺរ៉ាហាបក្រុមគ្រួសាររបស់រ៉ាហាបនោះគឺទទួលបានជ័យជំនះនោះឯងយើងត្រូវឹងថានេះគឺជាដំណែងក្រាន់តែជាថ្ងៃអនាគតដ៏ងាយស្រួលឡើយគឺមានថាព្រះជាម្ចាស់ព្រះអង្គត្រៀមរត់ទាំងអនាគតរបស់យើងរួចហើយ ហើយប្រអងត្រៀមរត់តាមប្រពោះជាច្រើនក្នុងការដឹកនាំប្រទេសដំណើររយៈដើរដូចជាកុំឲ្យយើងធ្លាក់ទៅក្នុងបញ្ហាជាក់ស្ដែងនៅឡើយកុំឲ្យយើងចាញ់លើបួងនោះឡើយជំនឿនៅក្នុងអត្តបទព្រះគម្ពីរថ្ងៃនេះគឺប្រអងមានព្រះបន្ទូលរួចហើយកុំឲ្យយើងចាញ់លើបួងនោះឡើយជំនឿនៅក្នុងអត្តបទព្រះគម្ពីរថ្ងៃនេះគឺប្រអងមានព្រះបន្ទូលរួចហើយកុំឲ្យយើងចាញ់លើបួងនោះឡើយជំនឿនៅក្នុងអត្តបទព្រះគម្ពីរថ្ងៃនេះគឺប្
បាននិយាយទៅគឺខាងប្រព័ន្ធមីឌៀផ្សេងៗគឺប្រព័ន្ធមីឌៀផ្សេងៗគឺមានរាល់ទាំងពួកដែលជាលោកឯកទាំងធំធំទាំង3នោះក៏ពងតែគ្រប់គ្រងរាល់ទាំងប្រព័ន្ធគេហៅថាអ៊ីនធឺណិតឬក៏ប្រព័ន្ធមីឌៀផ្សេង우리아이들이놀이터에놀질않아요전부다스마트폰과폰가지고미디어속에빠져있어요그냥뭐어떻게내지나가라이번에그폰터틀려뜨는게하다ប្រព័ន្ធអ៊ីនធឺណិតតាមរយៈទូរស័ព្ទណៃដូច្នេះរាល់តែចម្លើយដែលព្រះជាម្ចាស់ផ្ដល់មកកាន់យើងគឺគ្រាន់តែមើលការអនុញ្ញាតដែលព្រះអង្គបកកាន់ព្រះវិហាររបស់យើងគឺតាមរយៈប្រព័ន្ធផ្សព្វផ្សាយផ្សេងៗ실제로얼마나수억에많은돈을들였잖아요이게그냥이아닌데하나님께이한시대예루고성을무너뜨리는그축복된역사로하나님께우리에게하나님의응답을주시기위해서2 3 7나라5000종족을놓고방송시스템을준비하게하신겁니다이걸여러분이은혜로붙잡길그분은잡로댄스금타연의잡로댄스그래서냐면은영아트벅반브루사영미담당을업라세상사람들악한영에붙잡혀가지고그래서위니나라사탄그잡로댄스그대응어땡어하이득놈로댄스모두땡어쪼뜨는스그대위니그래서สําหรับ영미치모두미담당을업선지영그런데아티탄하이번서뜨로댄어왜지สมรรถภาพរបស់ព្រះដោយสมรรถภาพរបស់ព្រះនោះគឺយើងអាចនឹងសង្គ្រោះរាល់ទាំងទីតាំងដែលយើងរស់នៅនោះគឺជាការអនុញ្ញាតដែលព្រះបានមកកាន់យើងសូមថាបងប្អូនទាំងអស់គ្នានឹងអធិដ្ឋានសម្រាប់មួយចំណុចមួយនឹងហេតុផលដែលអាចធ្វើឲ្យយើងអាចដួលរលំរទាំងអ្វីដែលជារបស់នៅក្នុងលោកីយ៍នោះគឺតាមរយៈប្រព័ន្ធផ្សព្វផ្សាយនោះឯងអ៊ីរលោកខានគេសូរីគយេគិតអគេអាចគោរីគេគ្រឹះលជំនាញអាចគោអញ្ចឹងហើយបងប្អូនឲ្យយើងត្រៀមរទាំងប្រព័ន្ធស៊ីស្តេមផ្សេងផ្សេង
복음 가진 저와 여러분만이 할 수 있는 거예요. 그래서 진짜 만들어내게 될 때에 그 작품들이 그냥 작품이 아닙니다. 모든 현장에 무너질 수밖에 없는 무너지도록 만드는 여러분을 무너뜨리는 작업이에요. 무슨 영무가 뭐프라이 로 어떻게 그 민프람 뭐프라이 얼른 북과거 공태 뭐프라이 로 어떻게 하이 곧 헛되이 멘탈 하이 컴프름 프라 백라는 그냥 그타 타곧 뭐프라이 또 하나 북 뭐프라이 룬 멘탈 នៅពេលដែលខ្ញុំមើលអំពីស្គ្រីបមួយដែលខ្ញុំគិតថាគឺជាអ្នកដែលធ្វើការនៅហតមែនទែនព្រោះដោយសារអីចំណុចមួយនោះគឺជាចំណុចដែលអានឹងបំផ្លាញរាល់ទាំងកថាទីក្រុងយេរីកូទូទាំង គឺព្រះជាម្ចាស់អនុញ្ញាតឲ្យយើងពង្រីករាល់ទាំងដួងចិត្តនិងចានមួយនេះគឺយើងអធិដ្ឋានសម្រាប់ចំណុចមួយនេះកម្មចប់ចំណុចទី2រដ្ឋទាំងដំណឹងល្អដែលបងប្អូនអំណាច ដែលបងប្អូនមានជួយឲ្យប្រជែងជាមួយនឹងអ្វីដែលមិនអាចកាត់ឡើងបានមនុស្សព្យាយាមនឹងកើតដែលដើរទៅអ្វីដែលពួកគេអាចធ្វើបានគេមើលថាអូចំណុចនឹងពួកគេអាចធ្វើបានគឺពួកគេសុខចិត្តលះបង់ឬក៏ចំណុចពួកគេផ្ដោតទៅលើអ្វីដែលមើលទៅអាចជាផលប្រយោជន៍ក៏ដូចជាចំណុចដែលល្អសម្រាប់ពួកគេប៉ុន្តែ ព្រះជាម្ចាស់ព្រះអង្គសព្រះហឫទ័យចង់ឲ្យយើងព្យាយាមប្រជែងទៅកាន់អ្វីដែលជាចំណុចដែលយើងមិនអាចធ្វើបានដូច្នេះរដ្ឋតែចម្លើយទាំងអស់ដែលព្រះអង្គត្រៀមនោះគឺជាចម្លើយដែលបង្កមកកើតថ្មីដល់ព្រះអង្គផ្ដល់មកកាន់យើងនៅពេលដែលយើង ព្រះជាម្ចាស់ត្រៀមសម្រាប់យើងគឺជាការដែលយើងត្រៀមក្នុងការដែលចូលទៅកាន់ទឹកដីកណាន់ហើយដែលបានជាព្រះអង្គត្រាស់ឲ្យយើងមកកាន់ទីកន្លែងនេះគឺដើម្បីសង្គ្រោះប្រជាជាតិពីរឿងសម្រាប់ពីប្រទេសនិងបណ្ដាប្រាំពាន់ពុជសាខ្ញុំអរព្រះអនុញ្ញាតមកកាន់យើងនៅក្នុងថ្ងៃនេះហើយយើងត្រៀមក្នុងការដែលចូលទឹកដីកណាន់ក៏ដូចក្នុងការឲ្យយើងអាចរំលងរាល់ទាំងទីក្រុងយេរីកូគឺនៅក្នុងថ្ងៃនេះរាល់ទាំងបញ្ហាដែលកើ
ផែនការរបស់ព្រះនៃការដឹកនាំរបស់ព្រះនៅក្នុងបញ្ហាដែលមាននៅក្នុងជីវិតរបស់យើងមិនមែនគ្រាន់តែកើតមាននៅក្នុងផែនដីនេះទេគឺទូទាំងពិភពលោករហូតបណ្ដាប្រជាជាតិ235ពិភពទេទទួលទឹកបានទឹកដីកណានរាល់កិច្ចការងាររបស់យើងការសិក្សារបស់យើងគឺសម្រាប់ប្រជាជាតិ235ពិភពទេនៅតម្រង់ទិសសម្រាប់ទូទាំងពិភពលោកនោះគឺជាអ្វីដែលព្រះជាម្ចាស់ត្រៀមសម្រាប់យើងបីចំណុចចុងក្រោយនេះសង្ឃឹមថាបងប្អូនទាំងចាប់នៅក្នុងជីវិតរបស់យើងគឺ실제적인불가능에또안된다할지라도안되어지는쪽에도도전할수있는축복을주시는그게바로복음안에있는제자녀의축복을주셨어그무대표적인특한점낙어웨이대잉그타만아트워반누프라는아니냐로된점라이니까막가막가틈아여가비그런식으로봐요주비티3그잉립점그가대조특한특대가나누아이សង្កេតចាប់ប្រទាំង3ចំណុចមួយនេះទី1មិនថាមានបញ្ហាអ្វីក៏ដោយបញ្ហាទាំងអស់នោះគឺយើងបដោតលើ3ចំណុចទី1គឺព្រះអង្គចង់ឲ្យខ្ញុំគ
문제를 당할 때마다 이 세 가지를 가지고 보면 됩니다. ស្វែងរករាល់តែមនុស្សដូចជារហាប់ថ្ងៃនេះសូមអធិដ្ឋានទាំងអស់គ្នា